ដឹងជួយដុសក្អែលជួយប្រាតជួយលាងជួយជូតអានឹងហើយជាសង្គមមួយដើម្បីយើងផ្ដល់តម្លៃបញ្ញវន្តដល់ប្រជាពលរដ្ឋដែលផ្ដល់យោបល់ល្អល្អសម្រាប់យើងយកមកត្រិះរិះពិចារណាសម្បីទៅព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់សម្ដែងថាព្រះអង្គគឺជាអ្នកត្រាស់ដឹងមែនប៉ុន្តែព្រះអង្គលើកគោលការណ៍10យ៉ាងហើយតែកាលាមសូ10យ៉ាងជឿមានហេតុផលដែរកុំជឿលើកំពីកុំជឿទៅលើបុគ្គលកខគោខងោកុំជឿទៅលើអ្នកនិយាយតតគ្នានេះជាគោលការណ៍នយោបាយរបស់ព្រះពុទ្ធទៅហើយប៉ុន្តែហេតុអីបានយើងជាមនុស្សមួយចំនួនហើយយើងថាគិតថាខ្លួនជាអស្ចារ្យជាងគេមិនមែនថាយើងអស្ចារ្យជាងនរណាទៅនរណាទេមនុស្សម្នាក់ម្នាក់ត្រូវមានសិទ្ធិសេរីភាពនិយាយដូចគ្នាហើយដូចគុណគ្នាទៅវិញទៅមកធ្វើឲ្យសង្គមមួយរីកចម្រើនលូតលាស់នេះឯងណាបាទជាបឋមសូមនមស្ការចំពោះព្រះរតនត្រ័យដើម្បីមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប2ដងផងជាគម្រប3ដងផងតសូមនមស្ការចំពោះព្រះធរណនិទ្ធរៈគ្រប់អង្គដោយគ្រឿវៈដោយសក្តិកោក្រែងដល់ឧត្តមដល់បំផុតតនេះទូព្រះគុំជាខ្ញុំកណ្ណាអាត្មាភាពរីករាយដែលគុណចាស់បាននិមន្តចូលនៅកម្មវិធីនីតិបណ្ដុះគំនិតនិងទស្សនៈនយោបាយជាទិដ្ឋភាពមួយដ៏ល្អមែនទែនទៅក្នុងហើយចំណុចនេះហេតុអីថានីតិបណ្ដុះគំនិតជាគំនិតមួយឲ្យយើងមានឆន្ទៈមនសិការនៅក្នុងជាតិនីមួយនីមួយយើងត្រូវមានទស្សនៈនយោបាយបន្តខ្លួនបើយើងនិយាយថាបណ្ដុះគំនិតនឹងឲ្យមានឆន្ទៈមនសិការគឺស្រឡាញ់ជាតិស្រឡាញ់ទឹកដីរបស់ខ្លួនមិនមែនគ្រាន់តែយើងបុះលោកសង្ឃហើយឆាន់បាហេដេកនោះទេឆន្ទៈនឹងទស្សនៈនយោបាយទស្សនៈនយោបាយល្អណាស់ថ្មីថ្មីនេះមានមនុស្សមួយចំនួនពិសេសគឺរៀនដល់ថ្នាក់បណ្ឌិតទៅហើយប៉ុន្តែបំភាន់ភ្នែករបស់វិជាប្រវត្តិហើយទៅលេងសិរហសកម្មតែនិយាយថាកុំឲ្យខ្វាយខ្វល់រឿងនយោបាយទស្សនៈមួយដែលអារីស្តូតបាននិយាយថាសំបីតែមនុស្សសត្វក៏ចេះធ្វើនយោបាយបែបធម្មជាតិដែរហើយពពុទ្ធគឺជាលោកវិទូអ្នកនយោបាយលើពិភពលោកផងដែរជាអហិង្សាហើយយើងបានអានប្រះត្រៃវដកនឹងអត្តកថាដីកានឹងអីផ្សេងផ្សេងទៀតដែលមានទូនីតិដែលយើងត្រូវដឹងឮទាំងអស់ក្នុងនាមយើងជាប្រវត្តិជាប្រសងមិនមែនគាត់ថាយើងកើតទៅលើទឹកដីនេះហើយយើងអត់មានទស្សនៈនយោបាយសំបីតែយើងនិយាយសន្តានាគ្នាជាមួយគុណម្ចាស់ក៏ហៅថានយោបាយដែរដល់ដេកឈុំអង្គុយនេះឯងនឹកយើងត្រូវតែមាននីតិបដិសគណិតនិងទស្សនៈនយោបាយឲ្យប្រជាប្រដ្ឋស្គាល់អំពីទឹកដីស្គាល់ពីវប្បធម៌ស្គាល់ពីប្រវត្តិសាស្ត្ររបស់ខ្លួនមិនមែនគាត់តែយើងទៅដេកហើយគាត់តែអាហារ3ពេលដេកដើម្បីកើតឡើងធ្ងន់ផែនដីនោះទេក្នុងនាមយើងជាបញ្ញវន្តយើងមានគណិតឆន្ទៈមនសិការអាចមានសិទ្ធិនិយាយស្ដីបានដោយវិជ្ជាជីវៈហៅថាក្រមសីលធម៌របស់យើងគណៈតាមទស្សនៈរបស់គុណម្ចាស់ប្រហែលថ្ងៃហ្នឹងក៏នៅឃើញមានព័ត៌មានកើតឡើងក្តៅមែនទែនកាលវិជាមិនតន់លើសពី2សប្តាហ៍ទេទៅតែមួយសប្តាហ៍ជាងទេដល់ថាប្រហែលប្រហែលមានលោកស្រុនស្រូនផងហើយនឹងយុវសាថាយុវជនខាងផ្នែកនារីផងហើយផ្នែកខាងលោកថៃឡែនហ្នឹងទៅតែចេញពីគុកឥឡូវបានចាប់ចូលប្រច្រោះគុកទៀតតើគុណចាស់មានការសម្ដែងការសោកស្ដាយឬក៏សម្ដែងអំពីទស្សនៈយ៉ាងម៉េចដែរទាំងចំពោះរឿងនេះតែក្នុងទស្សនវិជ្ជានេះខ្ញុំកណាក៏ជាអ្នកតាមដានសង្គមយ៉ាងដិតដល់ហើយក៏បានសិក្សាការស្រាវជ្រាវផ្ទាល់ការអនុវត្តការតាមដានក្នុងនាមយើងជានិស្សិតបញ្ញវន្តជំនាន់ថ្មី
យើងរៀនត្រូវអនុវត្តការរៀននៅក្នុងសាលារៀនហើយគ្រាន់តែជា 5% ទេយើងនិយាយថា 10% ទេគំថាពេកតិចពេកប៉ុន្តែ 90% យើងនៅលើខ្លួនយើងទាំងអស់អនុវត្តដល់ដេកឈរអង្គុយទាំងទ្រឹស្ដីទាំងអនុវត្តយុវជនឥឡូវគាត់ភ្ញាក់រលឹកច្រើនណាស់គាត់អាចបដោះគំនិតមានឆន្ទៈទៅដល់វិជ្ជាជីវៈហើយការគៀបសង្កត់កំហៃនេះគឺជារឿងមួយយើងមិនពេញចិត្តទេនៅក្នុងសង្គមមួយមានលទ្ធិវិជាថៃលទ្ធិវិជាធិបតេយ្យសេរីពហុបកមនុស្សត្រូវមានសិទ្ធិនិយាយស្ដីប្រទេសជាតិនេះមិនមែនចំពោះបុគ្គលកឬចំពោះអ្នកណាមួយម្នាក់ឯងដាច់អហង្ការទេប្រទេសជាតិគឺយើងទាំងអស់គ្នាត្រូវដឹងឮត្រូវសង្គមនេះយើងជាអ្នករៀនសូត្រយើងត្រូវមានការដេញដោលនៅប្រទេសពិភពលោកយុវជនគេកើតងាកមកគេមានសិលវិធីនៅក្នុងការដឹងឮក្នុងសង្គមជាតិគេបាត់ហើយប៉ុន្តែដោយសារយើងអំណាចនៅសង្គមជាតិយើងមួយបិទសិទ្ធិសេរីភាពឲ្យបុគ្គលណាមានឆន្ទៈមនសិការស្រឡាញ់ទឹកដីស្រឡាញ់អំពីវប្បធម៌និងនយោបាយសង្គមជាតិចាត់បុគ្គលគេទៅបុគ្គលនោះយុវជននោះទៅផ្សេងរឿងនេះជារឿងប្រវត្តិសាស្ត្រដែលយើងចារទុកសម្រាប់កូនខ្មែរយើងគ្រប់គ្នាដឹងឮហើយយើងត្រូវការហៅថារបៀបឆ្វេងយល់ទាំងអស់គ្នាក្នុងនាមខ្ញុំកណាជាយុវជនហើយគ្រប់គ្រងចំពោះយុវជនដែលដឹងឮក្នុងសង្គមប្រសើរជាងយើងកើតនៅលើទឹកដីនេះហើយគ្រាន់តែរស់នៅខ្លួនឯងដើម្បីរស់ប៉ុន្តែដំណាក់កាលដល់ចុងក្រោយជាតិធ្លាក់វប្បធម៌ធ្លាក់ចុះអានេះគឺជារឿងមួយដែលយើងមិនពេញចិត្តនឹងហឫទ័យការចាប់ចងនោះទេយើងយកគោលការណ៍ពុទ្ធដែលដឹកនាំដល់ល្អចេះអនុគ្រោះចេះសង្គហធម៌រវាងពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់វាជាគោលការណ៍មួយដែលមានយុត្តិធម៌សង្គមដ៏ត្រឹមត្រូវប្រសិនបើយើងនិយាយថាយើងបៀតបៀនចំពោះគេដទៃក្តីឬចាប់ចងក្តីយើងអត់មានការស៊ើបសង្កេតឬការកំរៀងកំហែងអានេះជារឿងមួយមិនសមស្របនៅក្នុងលើទឹកដីសង្គមកម្ពុជាយើងឡើយណាគុណចាស់ក្រន្តតែការនិយាយអំពីរឿងខ្វាយខ្វល់រឿងនយោបាយខ្វាយខ្វល់រឿងសិទ្ធិមនុស្សខ្វាយខ្វល់រឿងសេចក្តីប្រកាសឬក៏ច្បាប់របស់សន្ធិសញ្ញាទីក្រុងប៉ារីសគាត់បានបង្រៀនហើយគាត់បានបង្ហាញអំពីមនសិការជាតិទៅដល់ប្រជាពលរដ្ឋក្រន្តតែជាការបង្ហាញប៉ុណ្ណឹងមានទោសដែរទេណាយើងនិយាយអំពីសិទ្ធិសេរីភាពនៅរដ្ឋធម្មនុញ្ញមនុស្សទាំងពីរភេទមានសិទ្ធិនិយាយនយោបាយមានសិទ្ធិធ្វើនយោបាយទាំងអស់អត់មានចំពោះបុគ្គលណាមួយដាច់អហង្ការមានសិទ្ធិបង្រៀនមនុស្សតាមគោលការណ៍លទ្ធិវិជាធិបតេយ្យរឿងរៀនសន្ធិសញ្ញាទីក្រុងប៉ារីសវាជាគោលការណ៍មួយដ៏ល្អសម្រាប់ប្អូនខ្មែរយើងដឹងឮអ្នកអស់គ្នាហើយតាក់ទងតាក់លហីក៏ពីច្បាប់ជាតិដែរពីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក៏បានចែងដែរនៅក្នុងនោះមានសិទ្ធិសេរីភាពយើងសោកស្ដាយណាស់សម្បីតែអង្គការ UN អន្តរជាតិក៏គេតកោតោសដែរនៅក្នុងភាពជាដឹកនាំមួយប្រសិនបើយើងអត់មានឲ្យការគោរពសិទ្ធិសេរីភាពស្មើគ្នាទេសុខាសេដ្ឋកិច្ចប្រទេសយើងរាន់ថ្ងៃធ្លាក់ទៅដល់ណាហើយសុខាប្រជាពលរដ្ឋរស់បានចំនួនប្រមាណសុខាអ្នកនោះហ៊ាននិយាយទេអត់ហ៊ានទេក្នុងនាមយើងជាបញ្ញវន្តជាបដាល់យោបល់ឧត្តមប្រសាមិនថាចំពោះខ្លួនយើងម្នាក់មើលខ្លួនឯងខាងក្រៅខ្លួនដឹងទេប៉ុន្តែអ្នកដទៃគេមើលពីក្រៅខ្នងខ្លួនយើងដឹងជួយដោះក្អែលជួយប្រាបជួយលៀងជួយជូតអានឹងហើយជាសង្គមមួយដើម្បីយើងផ្ដល់តម្លៃបញ្ញវន្តដល់ប្រជាពលរដ្ឋដែលផ្ដល់យោបល់ល្អល្អសម្រាប់យើងយកមកត្រិះរិះពិចារណាសម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់សម្ដែងថាព្រះអង្គគឺជា
អ្នកត្រាស់ដឹងមែនប៉ុន្តែព្រះអង្គលើកគូកា10យ៉ាងហើយតែកាលាមសូ10យ៉ាងជឿមានហេតុផលដែរកុំជឿលើកំពីកុំជឿទៅលើបុគ្គលកខគោខងោកុំជឿទៅលើអ្នកនិយាយតតគ្នានេះជាគូកានយោបាយរបស់ប្រពន្ធទៅហើយប៉ុន្តែហេតុអីបានយើងជាមនុស្សមួយចំនួនហើយយើងថាគិតថាខ្លួនជាអស្ចារ្យជាងគេមិនមែនថាយើងអស្ចារ្យជាងនរណាទៅនរណាទេមនុស្សម្នាក់ម្នាក់ត្រូវមានសិទ្ធិសេរីភាពនិយាយដូចគ្នាហើយដូចគុណគ្នាទៅវិញទៅមកធ្វើឲ្យសង្គមមួយរីកចម្រើនលូតលាស់នេះឯងកណា